សូមស្វាគមន៍មកកាន់ហងមា Flash News អបនាយករដ្ឋមន្ត្រីសុនចន្ទថាជួបទូតប្រចាំនៅកម្ពុជាបង្ហាញព័ត៌មានពាក់ព័ន្ធនឹងគម្រោងប្រជិច Funon ដេជោនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024នេះអាយ៉ដាមអបនាយករដ្ឋមន្ត្រីសុនចន្ទថាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានជួបឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតក៏ដូចជាមន្ត្រីតំណាងស្ថានទូតនានាប្រចាំនៅកម្ពុជារួមមានវៀតណាមផងដែរពន្យល់និងបង្ហាញព័ត៌មាននានាពាក់ព័ន្ធនឹងគម្រោងប្រជិច Funon ដេជោគម្រោងប្រៃជីកហ្វូណតដេជោជាគម្រោងដឹកជញ្ជូនផ្លូវទឹកតភ្ជាប់រវាងទន្លេនិងសមុទ្រកម្ពុជាដែលមានគុណប្រយោជន៍មហាសាលពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មរបស់កម្ពុជាគម្រោងនេះទទួលបានការគាំទ្រធំធេងពីប្រជាពលរដ្ឋខ្មែរពាក់ព័ន្ធនឹងគម្រោងប្រៃជីកហ្វូណតដេជោនេះកម្ពុជាក៏បានជូនដំណឹងទៅដល់បណ្ដាប្រទេសគណៈកម្មការទន្លេមេគង្គដែលរួមមានប្រទេសថៃឡាវវៀតណាមនិងមីយ៉ាន់ម៉ាផងដែរគម្រោងប្រៃជីកហ្វូណតដេជោគឺជាគម្រោងតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាដោយឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបប្រវែងប្រមាណជា180គីឡូម៉ែត្រគម្រោងនេះគ្រោងចាយទុនប្រមាណជា1700លានដុល្លារអាមេរិកហើយត្រូវបានសិក្សាគម្រោងលំអិតល្អល្អន់រួចហើយដោយប្រើរយៈពេលប្រមាណជា26ខែគម្រោងនេះមានជម្រៅទឹកត្រឹមតែ 5.4 តែប៉ុណ្ណោះកម្ដៅចេះតហក់ឡើងពរដ្ឋចិត្ត1000គ្រួសារប្រឈមនឹងកង្វះទឹកប្រើប្រាស់និងសត្វគោ10ក្បាលបានងាប់ដោយកត្តាប្រែប្រួលអាកាសធាតុរលកកម្ដៅចេះតហក់ឡើងបណ្ដាលមកពីមិនមានភ្លៀងធ្លាក់ហើយទឹកស្រះទឹកអណ្ដូងនិងបឹងបួផ្សេងផ្សេងរីងហួតហែងនោះធ្វើឲ្យពរដ្ឋប្រមាណជាចិត្ត1000គ្រួសារកំពុងប្រឈមនឹងបញ្ហាកង្វះទឹកប្រើប្រាស់នេះបញ្ជាក់តាមការបញ្ជាក់ពីលោកម៉ែនគង់អ្នកនាំពាក្យរដ្ឋបាលខេត្តស្ទឹងត្រែងនាថ្ងៃទី3ខែឧសភានេះលោកបានប្រាប់អ្នកសារព័ត៌មានថាប្រសិនបើមេឃមិនមានភ្លៀងធ្លាក់រយៈពេល2ទៅ3សប្តាហ៍ខាងមុខទៀតប្រជាជនដែលរងគ្រោះមាន6ស្រុកហើយអ្នកដែលរងគ្រោះមុនគេនោះគឺស្រុកថ្លាបរិវ័នលោកបន្តថាគណៈកម្មការគ្រប់គ្រងក្រុមហ៊ុនត្រៃខេតដែលមានលោកស្វាយសំអៀងអភិបាលខេតបានបញ្ជាឲ្យក្រុមការងារនិងអាជ្ញាធរភូមិឃុំចុះពិនិត្យមើលប្រភពទឹកជាក់ស្ដែងនៅតាមមូលដ្ឋានរួចហើយចំពោះប្រភពទឹកដែលអាចស្ដារជួសជុលឬក៏កែកន់យកមកប្រើប្រាស់ឡើងវិញបានមានដូចជាស្រះទឹកត្រពាំងនិងអណ្ដូងទឹកនិងស្នប់ជាដើមជាមួយគ្នានេះដែរគណៈកម្មការគ្រប់គ្រងក្រុមហ៊ុនត្រៃក៏ត្រៀមខ្លួនជាស្រេចហើយដើម្បីជួយសង្គ្រោះប្រជាជននៅក្នុងកាលៈទេសៈនៃរដូវរាំងស្ងួតនេះដូចជារថយន្តដឹកទឹកកោយន្តរមាក់ម៉ូតូអាងស្តុកទឹកធុងដាក់ទឹកនិងសម្ភារៈមួយចំនួនទៀតផងដែរលោកបានអះអាងថាកន្លងមកនៅក្នុងរដូវក្តៅនេះមានសត្វគោបានងាប់ប្រមាណជា10ក្បាលមកហើយដោយសារតែខ្វះទឹកខ្វះចំណីនិងខ្វះការថែទាំពីម្ចាស់ឡានមួយទឹកនៅកម្ពុជាចាប់ផ្ដើមអស់សង្ឃឹមក្រោយមានដំណឹងថាក្រុមហ៊ុនយក្សរបស់ជប៉ុនដំឡើងនៅស្រុកខ្មែរអ្នករកស៊ីលក់ឡានមួយទឹកនៅកម្ពុជាចាប់ផ្ដើមមានក្តីបារម្ភក្រោយឃើញការប្រកាសរបស់នាយករដ្ឋមន្ត្រីថាមានក្រុមហ៊ុនយក្សរបស់ជប៉ុនដំឡើងក្រុមហ៊ុនផលិតឡានម៉ាក Toyota នៅកម្ពុជានៅក្នុងពេលឆាប់ៗនេះបើតាមយន្តការទស្សនវិស័យរបស់ក្រសួងសាធារណការធ្លាប់បានប្រកាសថាប្រភេទឡានមួយទឹកឬឡានជញ្ជូននាំចូលអាចនឹងបាត់វត្តមានបណ្ដាលនៅកម្ពុជាដរាបណាក្រុមហ៊ុនផលិតឡានចាប់ផ្ដើមដំឡើងច្រើននៅកម្ពុជាឥឡូវថ្មីនេះរាជរដ្ឋាភិបាលកម្ពុជាបានប្រាប់ឲ្យដឹងថាប្រទេសកម្ពុជាមានរោងចក្រដំឡើងរថយន្តចំនួន6នៅក្នុងនោះមានក្រុមហ៊ុនយក្សផលិតរថយន្ត Toyota របស់ជប៉ុនមួយផងដែរចាប់ផ្ដើមបង្ហាញវត្តមានដំបូងមិនធ្លាប់មានវត្តមានរបស់ក្រុមហ៊ុនដំឡើងរថយន្តនៅក្នុងប្រទេសកម្ពុជា
ពេលនេះសំឡមមនឹងដល់ពេលដែលរដ្ឋាភិបាលមានវិធានការកាត់បន្ថយការនាំចូលរថយន្តជួសជុលឬរថយន្តមួយទឹកពីបរទេសដើម្បីលើកទឹកចិត្តឲ្យប្រជាជនប្រើប្រាស់រថយន្តថ្មីដែលដំឡើងនៅក្នុងស្រុកវិញតាមរយៈការកាត់បន្ថយនាំចូលរថយន្តមួយទឹកនោះគឺរដ្ឋត្រូវដំឡើងពន្ធរថយន្តនាំចូលមួយទឹកនោះគុណជា2ឬ3ដងនៃពន្ធនាំចូលហើយបញ្ចុះតម្លៃឡានផលិតនៅក្នុងស្រុកថ្មីថ្មីឲ្យទាបសមល្មមសម្រាប់ជីវភាពប្រជាជនប្រើប្រាស់បានមន្ត្រីកបបនៃក្រសួងពាណិជ្ជកម្មប្រមាណជា6រយៈធ្វើតេស្តរោគសារធាតុញៀនដែលអនុវត្តនៅបទបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការដាក់ចេញនូវវិធានការម៉ឺងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មបានសហការជាមួយអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនរៀបចំធ្វើតេស្តទឹកមូលរោគសារធាតុញៀនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកក្រៅក្របខ័ណ្ឌនៃអគ្គនាយកដ្ឋានកបបជាលទ្ធផលបន្ទាប់ពីបានធ្វើតេស្តរោគសារធាតុញៀនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកក្រៅក្របខ័ណ្ឌនៃអគ្គនាយកដ្ឋានកបបប្រមាណជា600នាក់គឺអវិជ្ជមានទាំងអស់ការធ្វើតេស្តនេះគឺអនុវត្តតាម SOP របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងបង្កើតគណៈកម្មការអនុគណៈកម្មការដែលមានសមាជិកមកពីតំណាងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនផងដែរការធ្វើនេះគឺដើម្បីកំណត់បាននូវដំណាក់ភាពនិងអព្យាក្រឹតភាពដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងមន្ត្រីជាប់កិច្ចសន្យាទាំងអស់បឹងកូនសត្វនៅស្រុកឆ្លងត្រូវបានស្ដារឡើងវិញហើយបឹងកូនសត្វដែលមានផ្ទៃដីទំហំប្រមាណជា51ហិកតាស្ថិតនៅក្នុងឃុំព្រែកសាមញ្ញស្រុកឆ្លងខេត្តក្រចេះត្រូវបានបើកការដ្ឋានស្ដារឡើងវិញដោយគ្រោងចំណាយថវិកាជាង40,000ដុល្លារលោកឆាន់សុផាន់រដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានបញ្ជាក់ថាការផ្ដួចផ្ដើមកំណត់ស្ដារបឹងនេះឡើងវិញដោយសារមើលឃើញពីការលំបាករបស់ប្រជាពលរដ្ឋនៅក្នុងឃុំព្រែកសាមញ្ញស្រុកឆ្លងជាពិសេសកសិករដែលអាស្រ័យផលបង្កបង្កើនស្រែចម្ការនៅជុំវិញបឹងកូនសត្វដែលជួបប្រទះបញ្ហាខ្វះខាតប្រភពទឹកសម្រាប់ស្រោចស្រពដំណាំស្រូវនៅប្រមាណឆ្នាំចុងក្រោយនេះលោកឆាន់សុផាន់រដ្ឋលេខាធិការបានអះអាងថានៅពេលស្ដាររួចរាល់បឹងកូនសត្វដែលមានទំហំផ្ទៃដីចំនួន51ហិកតានេះនឹងក្លាយជាអាងស្តុកទឹកមួយសម្រាប់ស្រោចស្រពលើផ្ទៃដីស្រូវនិងដំណាំចំនួន694ហិកតារបស់ប្រជាពលរដ្ឋចំនួន512គ្រួសារនៅក្នុងឃុំព្រៃសាមញ្ញដូច្នេះមិនខ្វះទឹកស្រោចស្រពទេគឺក្នុងមួយឆ្នាំអាចធ្វើបាន2ឬ3ដងអាស្រ័យទៅតាមលទ្ធភាពកសិករអាចធ្វើបានសូមអរគុណចំពោះការគាំទ្រហងមាស Flash News